Philippines ឯកទេសប្រព័ន្ធបណ្ដាញទឹកស្អាតស៊ីហ្វុងបំបត្តិក្លិននិងការពារសត្វអត់បាទអញ្ចឹងព័ត៌មានបឋមគឺថាអាជ្ញាធរខណ្ឌសែនសុខក៏ដូចជាអាជ្ញាធររាជភិបិញត្រូវបានប្រជាពលរដ្ឋរិះគន់ថាមានបំណងលៀបត្របាក់យកដីរបស់ពួកគាត់ក្រោមលេសថាពង្រីកផ្លូវឬក៏បើកផ្លូវដែលស្ថិតនៅភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញបាទអញ្ចឹងប្រជាពលរដ្ឋដែលឈ្មោះសុកគង់គាត់បានឲ្យធានអឹមដឹងថាផ្លូវលេខ1966ស្ថិតនៅភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខគឺពីដើមឡើយអត់មានផ្លូវទេគឺជាដីរបស់គាត់សុទ្ធសាធហើយដីនោះគឺគាត់បានទិញពីប្រជាពលរដ្ឋតគ្នាតាំងពីឆ្នាំ1991មកម្ល៉េះដែលមានអាជ្ញាធរភូមិឃុំដឹងឮត្រឹមត្រូវប៉ុន្តែស្រាប់តែមកដល់ឆ្នាំ2016អាជ្ញាធរខណ្ឌសែនសុខក៏ដូចជាអាជ្ញាធររាជភិបិញមានបំណងថាចង់បើកផ្លូវលេខ1966នោះបាទគ្រាន់តែថាផ្លូវនោះគឺតែអត់ពីមុនមកអត់មានទេគឺដីប្រជាពលរដ្ឋឥឡូវផ្លូវនោះគឺមានកម្រោងនោះគឺចំកណ្ដាលដីរបស់លោកសុកគង់តែម្ដងធ្វើឲ្យគាត់មានការព្រួយបារម្ភខ្លាចបាត់បង់ដីរបស់គាត់ហើយបើគាត់បាននិយាយថាបើសិនជាចង់បើកផ្លូវឬក៏ធ្វើផ្លូវសុំទិញដីរបស់គាត់តាមហាងឆេងបច្ចុប្បន្នទៅឬក៏អាចក្រោមបន្តិចបន្តួចក៏គាត់បរិច្ចាគទៅដែរព្រោះថាជាគោលបំណងរបស់សាធារណៈទាំងអស់គ្នាហើយអញ្ចឹងព័ត៌មាននេះខ្ញុំទើបតែទទួលបាននៅដំណឹងមួយដែលថារដ្ឋបាលខណ្ឌសែនសុខគាត់បានជម្រាបជូនទៅលោកស្រីដែលជួលបន្ទប់ស្នាក់នៅលើផ្លូវលេខ1966ភូមិពងពាយខណ្ឌសែនសុខរាជធានីវិញកម្មវត្ថុស្ដីពីអនុវត្តវិធានការរដ្ឋបាលចុះរឹះរើបន្ទប់និងរបងដើម្បីបើកផ្លូវលេខ1966ស្ថិតនៅភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីវិញជម្រាបជូននៅថ្ងៃទី12កក្កដាឆ្នាំ2019កាលមុខរដ្ឋបាលខណ្ឌសែនសុខនឹងដឹកនាំកម្លាំងចម្រុះចុះអនុវត្តវិធានការរដ្ឋបាលរុះរើបន្ទប់ជួលនិងរបងដើម្បីបើកផ្លូវលេខ1961ចាប់ពីផ្លូវលេខ2003ដល់ផ្លូវលេខ2007ស្ថិតនៅក្នុងភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញដូច្នេះរដ្ឋបាលខណ្ឌសែនសុខតម្រូវឲ្យលោកស្រីដែលកំពុងស្នាក់នៅបន្ទប់ជួលតាមបណ្ដោយផ្លូវលេខ1961ធ្វើការបដូររកទីតាំងបន្ទប់ជួលថ្មីឲ្យបានមុនថ្ងៃទី10ខែកក្កដាឆ្នាំ2019បាទអញ្ចឹងពាក់ព័ន្ធនឹងការជួលដំណឹងនេះលោកសុកគង់គាត់បាននិយាយថាបន្ទប់ជួលនោះមិនមែននៅលើផ្លូវទេបាទគឺនៅលើដីរបស់គាត់ហើយសាលារៀនពេញក៏ដូចជាសាលាខណ្ឌគឺមានបំណងបើកផ្លូវគឺមិនមែនផ្លូវទេគឺដីរបស់ប្រជាពលរដ្ឋដូច្នេះសូមអស់លោកកុំបង្វែររឿងបាទគឺថាមិនមែនផ្លូវទេអាលេខអាផ្លូវលេខ1966នោះមិនមែនផ្លូវទេគឺដីរបស់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋឈ្មោះសុកគង់ហ្នឹងគាត់បានធ្វើផ្ទះជួលលើដីរបស់គាត់ទេលោកមិនបានជួលដំណឹងថាឲ្យរុះរើចេញពីផ្លូវទេបាទតាមពិតដីរបស់ប្រជាពលរដ្ឋមិនមែនផ្លូវទេណាសូមធ្វើការជួលដំណឹងឲ្យបានសមស្របកុំខ្លែងបន្លំសាច់រឿងអញ្ចឹងបាទប្រជាពលរដ្ឋលោកសុកគង់នេះគាត់ធ្វើក្នុងដីរបស់គាត់ទេគាត់មិនមែនធ្វើលើផ្លូវលេខនោះទេបាទសុំជាច្បាស់ចឹងហើយបើគាត់មិនសុខចិត្តគាត់បានធ្វើលិខិតមួយខ្ញុំសូមអានលិខិតនេះទាំងស្រុងតែម្ដងទៅដើម្បីកុំឲ្យអស់លោកស្រីពិបាកក្នុងការពិចារណាបាទពាក្យសូមអន្តរាគមន៍ខ្ញុំបាទឈ្មោះសុកគង់ភេទប្រុសអាយុ66ឆ្នាំជនជាតិខ្មែរសញ្ជាតិខ្មែរមានអត្តសញ្ញាណប័ណ្ណលេខ010033533ស្នាក់នៅសពថ្ងៃផ្ទះលេខ4ផ្លូវលេខ271សង្កាត់ទឹកល្អទី3ខណ្ឌទួលគោករាជវិញសូមគោរពជូនចូលមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកម្មវត្ថុសំណើសូមសម្ដេចតេជោមេត្តាសម្រាប់ផ្ដល់គោលនយោបាយឲ្យខ្ញុំបាទនិងក្រុមគូសាជាទឹកប្រាក់ឲ្យបានសមរម្យនិងយុត្តិធម៌នៃផ្ទៃដីសរុបដែលត្រូវធ្វើផ្លូវលេខ1966ឆ្លងកាត់លើដីរបស់ខ្ញុំបាទនិងក្រុមគ្រួសារខ្ញុំបាទដែលមានទំហំទទឹង15ម៉ែត្រនិងបណ្ដោយ170ម៉ែត្រដែលមានទីតាំងស្ថិតនៅភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញនិងស្នើសុំឲ្យក្រុមមន្ត្រីសុរិយដីមានសមត្ថកិច្ចចុះវាស់វែងធ្វើបានកម្មសិទ្ធិលើដីដែលនៅសល់ធ្វើផ្លូវទំហំ5575ម៉ែត្រការ៉េដែលមានទីតាំងដូចខាងលើឲ្យខ្ញុំបាទកាន់កាប់ជាម្ចាស់កម្មសិទ្ធិស្របច្បាប់តទៅផងបាទ
យើងបង្កាន់ដៃយើងបង្កាន់ដៃទទួលពាក្យលេខ18373ចុះថ្ងៃទី11ខែ9ឆ្នាំ2ឆ្នាំ1991របស់ឈ្មោះលៀងហៀងចេញដោយលោកអង្គខែមប្រធានការិយាល័យកសិកម្មស្រុករស័យកៅរាជពេញលិខិតទទួលស្គាល់ការទិញលក់ដីទំហំ3582ម៉ែត្រការ៉េដែលមានទីតាំងស្ថិតនៅភូមិពងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជពេញរវាងលៀងហេងនិងខ្ញុំបាទលិខិតផ្ទេរសិទ្ធិកាន់កាប់លេខ701លោបចុះថ្ងៃទី29ខែតុលាឆ្នាំ2003កំណត់ហេតុបង្ហាញផិនភាកដីរបស់ខ្ញុំបាទចាប់ឈុននិងជៀមសិទ្ធិផ្ទេរទៅឲ្យឈ្មោះសុកគង់និងសំស្រិនកំណត់ហេតុចុះថ្ងៃទី29ខែមិថុនា29ខែតុលាឆ្នាំ2003បង្កាន់ដៃទទួលពាក្យលេខ218 39ចុះថ្ងៃទី3ខែមិនិលឆ្នាំ1992របស់ឈ្មោះធូឡំនិងធូពៅចេញដោយលោកអុកខែមប្រធានការិយាល័យសរដីស្រុករស័យកែវកំណត់ហេតុបង្ហាញផិនភាកដីបាទចឹងគាត់មានទាំងអស់ហើយតបនឹងកម្មវិធីខាងលើខ្ញុំមានកិត្តិយសសូមជម្រាបជូនសម្តេចមេត្តាជីវថាខ្លឹមសារដូចតទៅកាលពីអំឡុងឆ្នាំ1991ខ្ញុំបាទបានទិញដីទំហំ4000ម៉ែត្រការ៉េស្ថិតនៅភូមិពងពាយសង្កាត់ព្រំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញពីឈ្មោះលៀងហៀងនិងប្រពន្ធឈ្មោះបេផូលីហើយបន្ទាប់មកនៅឆ្នាំ2003ខ្ញុំបាទបានទិញដីទំហំ 3582.95 ម៉ែត្រការ៉េពីឈ្មោះចាបឈុននិងឈ្មោះជាបសិទ្ធតាមកិច្ចសន្យាទិញលក់តាមត្រូវបាទគឺដីទំហំទាំងអស់សរុបប្រហែលជា9915ម៉ែត្រការ៉េដែលខ្ញុំតាមដែលខ្ញុំបានទិញពីប្រជាពលរដ្ឋនៅជុំវិញដីរបស់ខ្ញុំហើយខ្ញុំបានសាងសង់ផ្ទះនិងធ្វើរបងបាទព្រមទាំងមានដាំដើមដូងដើមស្វាយដើមខ្នុរដំណាំផ្សេងៗទៀតហើយក៏បានធ្វើផ្ទះជួលតាំងពីពេលនោះមកលុះដល់ឆ្នាំ2012ខ្ញុំបានលក់ដីខ្លះបាទទំហំ4340ម៉ែត្រការ៉េទៅឲ្យអតិថិជនដែលបច្ចុប្បន្នដីរបស់ខ្ញុំបាទនៅសល់5575ម៉ែត្រការ៉េប៉ុណ្ណោះនៅឆ្នាំ2016សាលារាជធានីភ្នំពេញមានបំណងធ្វើផ្លូវលេខ1961ពីផ្លូវហាណូយកាត់លើដីរបស់ខ្ញុំបាទទៅផ្លូវត្រឡោកបែកដែលគម្រោងផ្លូវនេះមានបំណងធ្វើតតឹង30ម៉ែត្រគឺធំជាងផ្លូវហាណូយជាងពាក់កណ្ដាលឯដោះព្រោះផ្លូវហាណូយមានតែ12ម៉ែត្រប៉ុណ្ណោះហេតុនេះត្រូវធ្វើកាត់ដីរបស់ខ្ញុំបាទក៏ធំជាងផ្លូវហាណូយបាទបច្ចុប្បន្នអាដាមអាបារីវិញមកបង្ខំតែខ្ញុំបាទម្នាក់គត់ឲ្យទទួលយកគម្រោងនេះចំពោះវិឡារបស់ឈ្មោះស្រីកនិថានៅខាងលិចផ្ទះរបស់ខ្ញុំទល់មុខផ្ទះគ្នាត្រូវគេឆ្លងកាត់ដែរនោះគឺសាលាក្រុងមិនបង្ខំឲ្យរស់រើទេបែរជាមកបង្ខំតែខ្ញុំបាទតែម្នាក់ឯងទៅវិញហើយតាំងពីដើមមកទីតាំងនេះមិនដែលមានផ្លូវឆ្លងកាត់ទេគឺគម្រោងផ្លូវកើតក្រោយដីរបស់ខ្ញុំបាទព្រោះទីតាំងជាប់ដីខ្ញុំបាទគឺជាដីស្រែបឹងពងពាយមិនដែលរៀងទឹកទេទោះជាខែប្រាំងក៏ដោយហេតុនេះមិនដែលមានផ្លូវពីមុនមកឡើយបាទអញ្ចឹងនេះគឺគាត់បានជម្រាបជូនសម្ដេចតេជោដើម្បីឲ្យសម្ដេចអន្តរាគមហើយលិខិតនេះនៅវែងឆ្ងាយទៀតប៉ុន្តែខ្ញុំអានតែខ្លឹមសារប៉ុណ្្នឹងចុះព្រោះថាគាត់បាននិយាយហើយថាដីនេះគឺគាត់បានទិញពីពាណិជ្ជបរដ្ឋតតគ្នាហើយអត់មានផ្លូវទេគឺជាដីបឹងដីស្រែបាទប៉ុន្តែដោយឆ្នាំ2016សាលារៀនពេញក៏ដូចជាសាលាខណ្ឌ40គាត់មានគម្រោងបើកផ្លូវហ្នឹងបាទអញ្ចឹងហើយបើសិនជាបើកផ្លូវអស់លោកទិញពាណិជ្ជបរដ្ឋទៅបាទកុំទៅចាប់បង្ខំបើកផ្លូវតែម្ខាងឥឡូវនេះគាត់បាននិយាយហើយផ្លូវទាំងអស់ត្រូវបើកប៉ុន្តែមកបង្ខំតែគាត់បាទហើយបើកនឹងវាធំជាងអាផ្លូវហាណូយទៀតផ្លូវហាណូយវាមានតឹងតែ12ម៉ែត្រទេប៉ុន្តែមកសុំបើកអាឡៃដីគាត់បើក30ម៉ែត្របាទហើយប៉ះពាល់ដីរបស់គាត់គឺថាបណ្ដោយ15ម៉ែត្រអើតឹង15ម៉ែត្រហើយនឹងបណ្ដោយ170ម៉ែត្រអញ្ចឹងអស់លោកដែលជាគណៈអបាលក៏ដោយជាសាលាខណ្ឌក៏ដោយឬអ្នកមានអំណាចអ្នកមានលុយនៅទីនោះក៏ដោយមានបំណងបើកផ្លូវនឹងដើម្បីឲ្យដីអស់លោកឡើងថ្លៃព្រោះខ្ញុំដឹងថាដីអស់លោកនៅទីនោះច្រើនណាស់ដីសិតតែដីបឹងរំលោភយកដីបឹងដូចគ្នាទេបាទឥឡូវដោយសារក្រុមមួយចំនួនមានអំណាចស៊ីស៊ូគ្នាចង់បើកផ្លូវនឹងគឺបើកបំណងគឺចូលដីរបស់គេឲ្យបានថ្លៃប៉ុណ្្នឹងទេបាទអញ្ចឹងខ្ញុំចង់កាត់បងជាតាបន្តិចរឿងអតីតកាលណាតំបន់សែនសុកនោះកាលពីមុនសិតតែបឹងហើយនឹងស្រែទេគ្មានបណ្ណានៅទេបាទហើយសិតតែដើមអីបលាយយ៉ាស់នោះណាតំបន់នោះគឺសិតតែបឹងសិតតែនេះហ្មង
សូម្បីតែដើរទៅក៏ដើររួចផងហើយជីកទូកនោះក៏ពិបាកដែរកាត់ជំនាន់នោះអាម្ដុំនោះអត់មានដីអត់មានអីទេសិតតែព្រៃបលាអ៊ុញ៉ាស់បលាអីទេហើយដោយសារប្រទេសមានការអភិវឌ្ឍអញ្ចឹងពីមួយថ្ងៃពីមួយថ្ងៃដោយសារការវិនិយោគបាទក្រៅប្រទេសផងហើយណាមួយការដឹកនាំដ៏វៃឆ្លាតរបស់ប្រមុខរាជរដ្ឋាភិបាលធ្វើឲ្យប្រជាជនជាតិកម្ពុជាមានកម្លាំងសេដ្ឋកិច្ចខ្លាំងណាស់បច្ចុប្បន្ននេះហើយមិនត្រឹមតែប៉ុណ្ណោះបាទអ្នកមានឱកាសមួយចំនួនដូចជាអ្នកធំធំអញ្ចឹងរដ្ឋបាលក្រុងរដ្ឋបាលខណ្ឌឯហ្នឹងបាទបង្កើតឡើងមកតែរឿងអីមិនស្រួលហ្នឹងចាប់ដើមមានផែនការមួយគម្រោងអភិវឌ្ឍហើយការអភិវឌ្ឍនឹងគេមិនមែនមិនអោយអភិវឌ្ឍទេឬផ្លូវឬអីនោះក៏ប៉ុន្តែបើសិនទៅប៉ះពាល់ដីធ្លីរបស់ប្រជាពលរដ្ឋត្រូវដោះស្រាយគោលនយោបាយតាមទីផ្សារបាទទិញដូរគាត់តាមទីផ្សារនោះទៅចាំបាច់ទៅនិយាយថាចង់រឹបអូសឬមួយធ្វើកាត់ធ្វើអីឲ្យតម្លៃគេតាមទីផ្សារទៅគេលក់ឲ្យទេទោះបីផ្លូវនោះប្រមាណម៉ែត្រ100ម៉ែត្រក៏ដោយតែទឹង100ម៉ែត្រក៏ដោយគេលក់ឲ្យដែរចង់និយាយចឹងសំខាន់ឲ្យមានតម្លៃទីផ្សាររបស់គេហើយដីនៅម្ដុំនោះមួយចំនួនក៏ទិញតតគ្នាមករយៈពេលពីមុនមកដែរហើយកាលពីឆ្នាំ91អីនោះ97អីនោះមានមនុស្សណាននៅពោងពីនោះសត្វតំបន់មូសតំបន់ត្រីតំបន់គេរត្រីទៅចាប់សัตว์ចាប់អីដែរម្ដុំនោះហើយមិនថាកន្លែងណាកន្លែងណាទេឥឡូវការអភិវឌ្ឍរបស់ប្រជាជនជាតិកម្ពុជានោះឥឡូវពេញមកមកជាក្រុងនឹងកន្លែងណាក៏ផ្ទះកន្លែងណាក៏វិឡាដែរអញ្ចឹងតម្រូវការអភិវឌ្ឍបាទលំអក្រុងការគ្រប់គ្រងរដ្ឋបាលរបស់សាលារាជធានីភ្នំពេញអញ្ចឹងតាមខណ្ឌនីមួយៗត្រូវដោះស្រាយគោលនយោបាយជូនគាត់ទៅសាលាក្រុងហ្នឹងនោះបាទក៏មកឡែងរឹបអូសចង់ត្រូវការអភិវឌ្ឍយកដីគេទៅទេពីណាគេឲ្យគួរនេះបើដីខ្លួនឯងវិញមើលឥឡូវគេទៅយកអញ្ចឹងតើយើងមានអារម្មណ៍យ៉ាងម៉េចដែរបាទនឹងគាត់ថាខ្ញុំដឹងប្រវត្តិខ្លះៗពីមុនមកដោយសារឥឡូវនេះអ្នកធំមួយចំនួនហ្នឹងមិនមែនថានេះទេធ្វើការដើម្បីតែប្រយោជន៍តខ្លួននេះគ្មានគិតប្រយោជន៍ជាតិទេសម្ដេចពូដេជោនោះខំប្រឹងសឹងនេះហើយរាល់ថ្ងៃនេះបាទអានេះខ្ញុំនិយាយឲ្យមើលឃើញទៅតាមពុតថ្នាក់ក្រមក្រមមួយចំនួនថ្នាក់ក្រមជាតិអីហ្នឹងគិតតែប្រយោជន៍ទេគ្មានគិតរឿងជាតិទេអ្នកខ្លះនិយាយអ្នកមួយចំនួននេះមិននិយាយទាំងអស់ទេបាទសូមអរគុណបាទឥឡូវនេះគឺថានៅថ្ងៃ12ខែកក្កដាឆ្នាំ2019ខាងមុខរដ្ឋបាលខណ្ឌសានសុខគាត់ថាគាត់នឹងចុះទៅរុះរើផ្ទះជួលរបស់ប្រជាពលរដ្ឋថានៅលើផ្លូវបាទសូមអស់លោកកុំយល់ច្រឡំមិនមែននៅលើផ្លូវទេគេធ្វើផ្ទះជួលនោះគឺគេធ្វើក្នុងដីរបស់គេប៉ុន្តែអស់លោកទេដែលមានបំណងទៅបើកផ្លូវលេខ1966នោះណាសូមកុំយល់ច្រឡំអញ្ចឹងសម្ដេចតេជោមេត្តាជ្រាបបាទហើយក៏ដូចជាសម្ដេចកលាហោមសោកខេងនិងលោកអភិបាលរៀងពេញមេត្តាជ្រាបថាដីនៅភូមិពោងពាយសង្កាត់ភ្នំពេញថ្មីខណ្ឌសានសុខដែលលោកសុកគង់កំពុងតែធ្វើផ្ទះជួលឲ្យប្រជាពលរដ្ឋស្នាក់នៅឬគាត់ដាំដាំដងដាំឈើដាំស្វាយដាំខ្នុរអីមកកោកហ្នឹងគឺគាត់ធ្វើក្នុងដីរបស់គាត់ទេមិនមែនធ្វើនៅលើផ្លូវលេខ1996ទេ1966ទេអញ្ចឹងសូមអស់លោកកុំប្រើពាក្យថាជំរាបជូនលោកលោកស្រីដែលមកជួលបន្ទប់ស្នាក់នៅស្ថិតនៅលើផ្លូវលេខបាទមិនមែនលើផ្លូវលេខទេគឺគេធ្វើក្នុងដីរបស់គេគេមានរបងត្រឹមត្រូវប៉ុន្តែអស់លោកទេដែលមានបំណងទៅចង់វាយរបងរបស់គេចង់ទៅបើកយកដីរបស់គេនឹងហើយនេះខ្ញុំសូមជម្រាបឲ្យច្បាស់អញ្ចឹងអញ្ចឹងនេះគឺគាត់ថាខ្ញុំឃើញលិខិតជូនដំណឹងនេះវាហាក់បីដូចវាអត់ទៅតាមនឹងទស្សនវិជ្ជាជាក់ស្ដែងរបស់ប្រជាពលរដ្ឋដែលនៅទីនោះព្រោះថាគាត់បានទិញអ្នកគ្រប់គ្រងទៅទីនោះតាំងពីឆ្នាំ1991មកនៅកន្លែងនោះគឺជាបឹងហើយគាត់ទិញហើយគាត់ចាក់ដីកម្ពស់3ម៉ែត្របានធ្វើរាល់ថ្ងៃនេះហើយតំបន់នោះគឺជាតំបន់ពោះតំបន់សัตว์មូសយប់ឡើងគ្មានអ្នកណានៅទេគាត់ក្រទេបាទគាត់ទៅនៅទីនោះបើគាត់មានគ្មានអ្នកណាទៅនោះទេប៉ុន្តែអស់លោកទេដែលមានលុយទៅទិញក្រោយនេះទៅទិញនៅក្រោយដីរបស់គាត់ដល់ពេលអត់ផ្លូវអស់លោកស៊ីសុខជាមួយគ្នាដើម្បីចង់បើកដីឲ្យចង់កណ្ដាលដីរបស់គេយកទៅធ្វើផ្លូវខ្លួនឯងវាអត់ត្រឹមត្រូវទេបើចង់បានដីរបស់គេទិញរបស់គេទៅនឹងអ្នកមានអំណាចនៅក្រោយដីហ្នឹងសូមជម្រាបអញ្ចឹងចាំមើលថ្ងៃ12ខែកក្កដាឆ្នាំ2019ខាងមុខតើមានអ្វីកើតឡើងខ្លះសូម្បីតែលោកមេភូមិនៅទីនោះក៏គាត់បានបញ្ជាក់ដែរគាត់ថាលោកសុកគង់គាត់ទិញហើយគាត់នៅក្នុងហ្មងបាទគាត់ចាក់ដីគាត់នៅរហូតបាទមិនដាច់អខានទេអញ្ចឹងយើងគិតមើលតាំងពីឆ្នាំ91មកដល់ឥឡូវនេះ28 29ឆ្នាំហើយបើលោកចង់បានលោកទិញគេទៅ
ហើយលោកកុំប្រើពាក្យថាគេធ្វើផ្ទះជួលលើផ្លូវណាមិនមែនទេគេធ្វើផ្ទះជួលលើដីរបស់គេនឹងខ្ញុំស្គាល់ប្រាប់ឲ្យច្បាស់យើងនិយាយឲ្យដឹងយើងទោះទៅមើលទៅវាមិនដែលអ្នកណាចង់ទៅបើកតែមួយប្លង់ហ្នឹងទេចុះអាប្លង់ដទៃទៀតផ្ទះដទៃទៀតលោកមិនបើកផ្ទះវិឡាទល់មុខផ្ទះលោកសុកគង់រឿងអីមិនបើកបើកឲ្យជ្រៃដល់ផ្លូវហាណូយដែរមកប៉ុន្តែមកបើកតែផ្លូវឡៃហ្នឹងមួយបើកអាបណ្ដោយតែ170ម៉ែត្រហ្នឹងចុះអាជាង170ម៉ែត្រទៀតព្រមបើកបើកឲ្យដល់ផ្លូវហាណូយទៅអាហ្នឹងបើកវិយុទ្ធធម៌ហើយផ្លូវហាណូយគេធ្វើតែ12ម៉ែត្រជាងទេរឿងអីមកបើកចំដីគាត់ទៀមទៀបបើក30ម៉ែត្រវាហួសហេតុបាទខ្ញុំសូមនិយាយថាអស់លោកហួសហេតុពេកហើយខ្ញុំសូមនិយាយអញ្ចឹងការអភិវឌ្ឍអ្នកណាក៏គ្រប់គ្រងដែរប៉ុន្តែប៉ះពាល់ដីប្រជាពលរដ្ឋទោះបីកន្លែងនោះជាដីរបស់រដ្ឋក៏ដោយបឹងរបស់រដ្ឋក៏ដោយប៉ុន្តែពួកគាត់បានគ្រប់គ្រងតាំងពីឆ្នាំ91មកសម្ដេចតេជោក៏លោកបានមានប្រសាសន៍ដែរថាប្រជាពលរដ្ឋណាដែលគ្រប់គ្រងនៅកន្លែងណាដីឲ្យតែ5ឆ្នាំដល់អត់មានណាប៉ឹងផ្ដាល់រស់នៅដោយសន្តិភាពគឺខ្លាចជាដីស្របច្បាប់របស់ពួកគាត់ហើយអញ្ចឹងឥឡូវលោកទិញទៅហើយអ្នកមានលុយឬមានអំណាចនៅជាប់ដីគាត់ដែលថាចង់បើកលើទិញគាត់ទៅគាត់លក់ទៅបាទយើងទៅចង់បានរបស់គាត់ទៅទេទេហ្មងអត់សមរម្យទេអញ្ចឹងរឿងនេះយើងរងចាំមើលថាតើនៅថ្ងៃទី12កក្កដាឆ្នាំ2019ខាងមុខមានប្រតិកម្មបែបណាផ្ទុះបែបណាកើតឡើងវាអាចឃើញសរខ្មៅនៅពេលនោះហើយសូមកុំព្យាយាមធ្វើខុសសូមកុំព្យាយាមជន់សង្កត់ប្រជាពលរដ្ឋបាទព្យាយាមសម្របសម្រួលព្យាយាមទិញរបស់គាត់ទៅអានឹងបានល្អអញ្ចឹងរឿងនេះទូទស្សន៍ TNM TV Online សូមស្លេះប៉ុណ្ណេះសិន